ប so ាត and... ុប so, ្បីកម្ពុជាមកមានញឹកក្នុងកិច្ចប្រជុំអាស៊ាននៅប្រទេសឥណ្ឌូនេស៊ីយ៉ាងណាក្តីសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតប្រមុខរដ្ឋាភិបាលកម្ពុជាក៏បានឆ្លៀតដល់ស្រ័យបញ្ហាដែលជាសំណុំរបបព្រះសង្ឃនិងប្រជាពលរដ្ឋពាក់ព័ន្ធផ្លូវចរទៅទៅប្រទេសស្ថិតនៅភូមិតាប៉ែនខំប្រេអងចាញស្រុកមគលខេតកណ្ដាល ទូប្រាធិទ្ធគឺជាទីតួលបានគន្លែងគោរពប្រនិបត្តិសាសនាក្នុងជំនឿមួយរបស់ប្រជាប្រដ្ឋក្នុងខុមប្រៃអ ੰਜ ាញដែលមានប្រវត្តិយូរលង់ណាស់មកហើយទីតួលបានមួយនេះមានដំពោមួយដំយ៉ាងធំត្រូវបានគេវិយំតម្លៃថាមានអាយុកាលប្រមាណជា1000ឆ្នាំដំពោបារានមួយនេះបៃតមេត្រ័យត្រស័យត្រសុំចៅមលុកយ៉ាងត្រឆັງត្រឆៃក្រៅពីនោះព្រះសង្ឃក៏បាន ريب ចាំជាទីសក្ការៈបូជាសម្រាប់ការគោរពប្រនិបត្តិទាំងព្រពុទ្ធសាសនានិងព្រមាញ់សាសនា លោកលេងប៊ុនលឹមអាយុ70ឆ្នាំរស់នៅភូមិព្រែកត្បែងឃុំព្រែកអ ੰਜ ាញស្រុកមកកំពូលខេត្តកណ្ដាលបារីបរាប់ឲ្យដឹងថាចាប់តាំងពីលោកដឹងក្តីមកគឺបានឃើញទីតួបរានរួមជាមួយដើមពោដធំលោកប៊ុនលឹមបានឲ្យដឹងទៀតថាប្រជាពលរដ្ឋនៅឃុំព្រែកអ ੰਜ ាញតែងមកប្រនិបត្តិជំនឿក៏ដូចជាបួងសួងបន់ស្រន់ពេលមានអាសន្នផ្សេងផ្សេងអឺខ្ញុំអឺសូមជំរាបថាកាលដែលខ្ញុំដឹងក្តីកើតឡើងនៅភូមិឃុំនេះ គឺខ្ញុំបានដឹងថាទួលនេះវាមានតាំងពីបរមបុរានដែលអឺពីយូឡុងណាស់មកហើយតែតែចាប់ពីខ្ញុំបានដឹងក្តីឡើងហ្នឹងក៏គឺឃើញតែពូហ្នឹងតែប៉ុណ្ណឹងចាស់ចាស់ជិះนอนមុនតែគាត់អឺចៃឋានទៅនោះក៏គាត់ថាគាត់កើតមកឃើញតែប៉ុណ្ណឹងដែរបុជិយបរតនៅជុំវិញហ្នឹងវាចន់ភូមិដែរតែគាត់មានជំនឿជឿជាក់ថាទី កន្លែងទួលប្រធាននេះវាជាទីសការៈដែលគាត់តែងតមកក្រុមបោជាជារៀងរាល់ឆ្នាំកន្លងមកហ្នឹងណាបាទលោកលេងប៊ុនលិមក៏បាននឹងដឹងទេថាទីទួលប្រធានក៏ជាកន្លែងជុំជុំរបស់ប្រជាពលរដ្ឋរួមគ្នាប្រារព្ធពិធីបនទៀននិងពិធីជាប្របិញ្ញ័យដំណៀមត្នោបដតៃទៀតជាហោហែបាទមកធ្វើបនធ្វើទៀនជារៀងរាល់ឆ្នាំដូចជាបិណ្ឌដូចជាជុំដូចជារៀងរាល់ឆ្នាំម្ដងម្ដងហ្នឹង តែញញមកធ្វើពីដើមមកនៅខាងក្រោមក្រោមនោះនៅថាអឺតំបន់ខ្ញុំគេធ្វើស្រូវប្រាំងអញ្ចឹងរៀងរាល់ណែលំហែពីអឺស្រូវឡើងមកដល់នឹងគេតែងតែដាដាលៀនបាទអញ្ចឹងបពួលគ្នាមកធ្វើដាលៀននៅកន្លែងទូទាំងប្រទេសនឹងវិញបាទជារៀងរាល់ឆ្នាំកឡងមកមិនដាច់ទេបាទ ទួលប្រធិតស្ថិតមិនឆ្ងាយនោះឡើយពីទីនេះខ្ញុំពេញទួលជាទីសការៈបុរាជរបស់ប្រជាពលរដ្ឋនេះស្ថិតនៅស្ពានទី12ហើយចប់ពីផ្លូវជាតិលេខ 6A ត្រឹមតែប្រមាណ2គីឡូម៉ែត្រប៉ុណ្ណោះតែអ្វីជាផលលំបាកសម្រាប់ចូលទៅកាន់ទួលបារានមួយនេះគឺផ្លូវធ្វើដំណើរបច្ចុប្បន្នទួលប្រធិតត្រូវបានហុំព័ទ្ធដោយដីដែលជាកម្មសិទ្ធិឯកជនដូច្នេះបើប្រជាពលរដ្ឋចង់ចូលទៅកាន់ទីទួលនេះត្រូវសុំគេធ្វើដំណើរចូលទៅ បញ្ហារឿងផ្លូវហ្នឹងវាមានជួបការលំបាកហើយព្រោះថាវាអត់មានផ្លូវចូលមកដល់អពូរនេះហើយកឡងមកនេះអឺក្រុមហ៊ុនដែលគាត់ជាម្ចាស់ដីគាត់បានមកអភិវឌ្ឍលึกជាទំនប់កាត់ពាត់ជុំវិញដីគាត់ហ្នឹងហើយប្រងម្ចាស់ព្រះអង្គអឺពលពិសិដ្ឋលោកតែងតែបិណ្ឌបាតខ្ញុំនេះក៏អឺ មានការដែលជួយ ਲੋ កដូចជាបੰនភ្ជុំមកបੰនមកភ្ជុំហ្នឹងលោកតែងតែបੰនបាតសុំខ្ញុំនេះក៏ចេះតែភိတ်ភ្នែកឲ្យពលរដ្ឋពុទ្ធបោស័ដ្ឋហ្នឹងគាត់មកដាក់បੰនដាក់អីហូហែជារៀងរាល់ឆ្នាំមកបាទយើងមិនថាតាំងបបីជូរនេះយើងតែងតែសុំម្ចាស់ដីគេសុំពួកខ្ញុំមានតំណាងតំណាងតកែគាត់ឲ្យខ្ញុំមើលដីឲ្យហ្នឹងណាហើយលោកដែល ស وم ខ្ញុំនឹងខ្ញុំជែកតែថ្មីភ្នែកឲ្យបងប្អូនមកបានធ្វើបនធ្វើទីនជារៀងរាល់ឆ្នាំចឹងមកដោយជួបការលំបាកបែបនេះប្រដេចជគុនទៅពិសិដ្ឋដែលគង់ថែទាំនៅទីទួលបរានខាងលើបានស្វាស្វែងក្នុងរកិច្ចអន្តរកម្មពីអាញាធរជាចរានលើកចរន្តសា តែមិនទៅទទួលបានផលថ្មីថ្មីនេះប្រដេកជគុនបើពិសិដ្ឋដែលបាននិមន្តមកកងនៅទីតួប្រធាន5ព្រះវរសាមកហើយនោះក៏បានសម្រេចធ្វើវីដេអូអំពីវនីយឈ្មោះត្រង់ទៅសម្តេចថាបតីហ៊ុនម៉ាណែតឲ្យជួយរកដំណះស្រាយនិងសងផ្លូវចូតទៅកាន់ទីតួបរាននេះដំណឡាយទី1ខ្ញុំគណៈអាត្មាភិបបានដាល់សុំយកមេដាយផ្តិតមេដាយពីបងប្អូនពជាពុទ្ធបុរិស័ទញៀនញោមទាំងអស់ ដើម្បីក្នុងការគាំទ្រស្នើសុំអនតារាកុមរកផ្លូវចិញ្ចោលយើងអាចបានទៅបំពេញផ្លូវណានាទៅគាត់តអនតារាកុមរកផ្លូវចិញ្ចោលទីតួបុរាណមួយនេះប៉ុន្តែរយៈកាលពេលវា2ឆ្នាំហើយវាមុននឹងទៀតវាមុនពីមុនគាត់ស្នើរកផ្លូវចិញ្ចោលដែរប៉ុន្តែអត់មានដំណោះស្រាយស្នើទេបាទអញ្ញាធោដល់ពេលក្នុងឆ្នាំ2021ហ្នឹងខ្ញុំគណៈអាមាត្យភាពក៏បានធ្វើរបាយការណ៍ស្នើសុំរកផ្លូវចិញ្ចោលលហោរបស់ក្នុងឆ្នាំ2023នេះគឺអត់ទាន់មានដំណោះស្រាយទេ ហើយខ្ញុំគណៈអាមាត្យភាពគាត់ថាអឺពេលដែលគេបတ်ខ្ទប់ផ្លូវដែលគេលែងឲ្យចែងចោលតែជាដីផ្លូវរបស់គេហ្នឹងណាក៏ខ្ញុំគណៈអាមាត្យភាពសំណេចចាត់ថាចាំពេលបោះឆ្នោតរួចចាំធ្វើរបាយការណ៍ហ្នឹងណាគាត់កុំឲ្យរំខានកិច្ចការងារក្នុងការគេបោះឆ្នោតបន្តមកទៀតគឺផ្ទៃនយោបាយរដ្ឋមន្ត្រីហ្នឹងហើយគឺកូនច្បងរបស់សម្តេចពុកគឺអាចអដាមបង សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតដែលជានាយករដ្ឋមន្ត្រីថ្មីនៃប្រទេសបរិជិននិចកម្ពុជាហើយខ្ញុំកណាអាត្មាភាពថាគេផ្ទេះតំណែងរួញនឹងគួរធ្វើឲ្យបន្តទៀតចាំមើលតំណោះស្រ ாய் ដល់ពេលរងតតឹងចាំទៅអត់មានតំណោះស្រ ாய் ហើយណាមួយផ្លូវវាបិទបាំងខ្លាំងពេកហើយញៀនញុំទាំងឡាយដែលគាត់យល់ទានប្រវាសាមកហ្នឹងគឺគាត់មកផ្លូវខាងក្រៅហ្នឹងគឺជាដីផ្លូវរបស់គេដែលតែឲ្យលំបាកភកច្រមជាងឲ្យឲ្យទាំងអស់មកហ្នឹងឲ្យកូនសិស្សទៅលី អង្គកាទៀនឬរបស់របរសំភារៈគ្រឿងបរិខាសម្រាប់ប្រគិនប្រសងទាំងអស់ហ្នឹងបើតែទៀនទាំង lain ហ្នឹងមកប្រគិនហ្នឹងគឺឲ្យទៅលើកមកឡានបាក់រួយទេបងដល់ពេលអញ្ចឹងខ្ញុំគណៈអាត្មាភៀបក៏សម្រេចចិត្តធ្វើជាវីដេអូបង្ហោះតាមបណ្ដាញសង្គម Facebook និង TikTok ហើយក៏អាត្មាបានដាក់នៅក្នុងនយោបាយរដ្ឋមន្ត្រីថ្មីនៃប្រទេសបរិជនាចកកម្ពុជាសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតដែលជានយោបាយរដ្ឋមន្ត្រីថ្មីហើយដឹងថាមានបានដំណឹងព័ត៌មាននឹងដល់ អាយដាំបងឲ្យគោបានបញ្ជាមកដល់ញោមប្រុសអភិបាលខេត្តកណ្ដាលញោមប្រុសកុងសុភ័ណ្ឌបានញោមឃើញព័ត៌មានហ្នឹងហើយគាត់ញោមសម្រេចចាត់ចុះមកធ្វើការងារដោះស្រាយដោយផ្ទាល់គាត់ហ្មងសារសំណុំពររបស់ប្រតិជនពៅពិសិដ្ឋបង្ខោះទៅត្រឹមតែរយៈពេល1ថ្ងៃនិង1យប់ក៏បានដល់សម្តេចធិបតីហ៊ុនម៉ាណែត ទូបីកម្ពុជាជាប់ការងារក្នុងកិច្ចប្រជុំកម្ពុជាអាស៊ាននិងកិច្ចប្រជុំកម្ពុជាពាក់ព័ន្ធនៅប្រទេសឥណ្ឌូនេស៊ីយ៉ាងណាក្តីសម្តេចធិបតីនាយករដ្ឋមន្ត្រីបានណែនាំឲ្យអភិបាលខេត្តកណ្ដាលលោកកុងសាវផ័នចោះសិក្សាស្រាវជ្រាវសម្រុបសមរួលសងផ្លូវជូនប្រជាពលរដ្ឋធ្វើដំណើរជួយទៅកាន់តួជាទីសក្ការៈបូជាខាងលើនេះ នៅថ្ងៃទី4ខែកញ្ញាលោកកុងសៅផាន់បានចុះទៅតัวប្រធាននឹងជួបสำรวจស្រាវជ្រាវជាមួយមកចាស់ដីនៅជុំវិញតួព្រមទាំងពិភិសាលជាមួយអញ្ញាធស្រុកដើម្បីសង្សងផ្លូវបើតាមអញ្ញាធដំរៃផ្លូវចូលទៅកាន់តួប្រធានមានប្រវែង72គីឡូម៉ែត្រក្នុងនោះដី71គីឡូម៉ែត្រជាផ្លូវរត់ដែលមានស្រាប់ដោយឡែកដីជាង1គីឡូម៉ែត្រទៀតជាដីកម្មសិទ្ធិឯកជនចំនួន3ម្ចាស់រួមមានលោកងួនសៀងលោកស្រីនៅពុកនិងលោកស្រីស្រេងភេកី ក្រុមគិិស្រំស្រំស្រួលរបស់អភិបាលខេត្តកណ្ដាលមច្ឆាដីទាំងបីរូបបានយល់ព្រមបរិច្ចាគដីជូនអញ្ញាធមដើម្បីសាងសង់ផ្លូវជូនប្រជាពលរដ្ឋធ្វើដំណើរចូលទៅទួលព្រះធិបបន្ទាប់ពីបានស្រប់ស្រំស្រួលហើយនោះលោកគង់សៅផាន់ក៏បានណែនាំនិងຈັດចែងឲ្យគ្រឿងចាក់ចោទទ្រុត្រាយនិងចាក់ដីសាងសង់ក្នុងពេលឆាប់ឆាប់នេះតែម្ដងផ្លូវនេះនឹងសាងសង់ដោយមានតតឹងផ្លូវរហូតដល់ទៅ7ម៉ាយ លោកសំផល្លាអភិបាលរងស្រុកមុខកម្ព у ក្នុងនាមជាអាជ្ញាធរស្រុកបានបង្ហាញអារម្មណ៍រីករាយនិងត្រេកអរនៅពេលទទួលបានការអន្តរាគមពីប្រមុខរាជរដ្ឋាភិបាលដោយផ្ទាល់ក្នុងការសាងសង់ផ្លូវជូនប្រជាពលរដ្ឋសម្រាប់ធ្វើដំណើរបែបនេះបាទតាមលោកផល្លាបាននឹងថាអភិបាលខេត្តបានសាងសង់ជាផ្លូវបេតុងឲ្យបំពែកផ្លឹងសាលាជូនប្រជាពលរដ្ឋថែមទៀតផងបាទសម្រាប់កិច្ចការនេះនេះខ្ញុំពិតជាមានសក្តីសោមរបស់រីករាយក្រៃលែងបាទតាមរយៈ ការចង្អុលបង្ហាញរបស់សម្ដេចហ៊ុនម៉ាណែតដែលទូបីលោកមានភារកិច្ចបំពេញទេសកកម្មនៅក្រៅប្រទេសក្តីគឺលោកបានចង្អុលបង្ហាញឲ្យថ្នាក់ដឹកនាំនៅក្នុងប្រទេសគឺយកចិត្តទុកដាក់អំពីសកទុក្ខជីវរដ្ឋហើយជាពិសេសគឺកាន់តែមានអារម្មណ៍រំភើបក្រៃលែងខ្លាំងទៀតនោះគឺឯកឧត្តមអបាលខេត ពីម្សិលមិញនេះគឺលោកឆ្លាតពេលដ៏មានចំឡៃគឺចុះមកជួបជាពុរដ្ឋផ្ទាល់បាទមកសិក្សាស្វែងយល់ពីការលំ map របស់ពុរដ្ឋដែលអាស្រ័យនៅធ្វើបនធ្វើទៀននៅទួលប្រធានដែលជាទួលបុរាណតាំងពីយូរលងមកហើយហើយពិសេសគឺទួលនេះគឺការផ្លូវដានគឺយើងពីដើមឡើយមិនមានទេគឺមានតែការធ្វើរំដើតាមភ lũ ស្រែរបស់ពុរដ្ឋប៉ុន្តែពីម្សិលមិញនេះគឺប្អាយទៅលើអឺ បទទាមេររបស់អាយដមអាបាលខេតគឺលោកបានព្រួយផ្ដើមហើយបានប្រកាសឲ្យមានការចូលរួមកសាងផ្លូវនេះឡើងហើយជាពិសេសគឺយើងបានសម្្រាច់ជាលទ្ធផលវិជ្ជមានប្រជាពលរដ្ឋម្ចាស់កបាដីនៅទីនេះគឺលោកបានបរិច្ចាគកបាដីទៅតាមផ្លូវដែលអាយដមលោកក្រុងទឹកគឺ7ម៉ែត្រអញ្ចឹងផ្លូវដែលយើងធ្វើនេះគឺធ្វើនៅចំព្រំដីរបស់ប្រជាពលរដ្ឋទាំង3ទាំង3ម្ចាស់កម្មសិទ្ធិ បាទហើយគាត់ជាម្ចាស់កម្មសិទ្ធិគឺបោរិជ្ជៈស្មើស្មើគ្នាគឺពីព្រំខាងទៅម្ខាង3ម៉ាយកឡាព្រំខាងទៅម្ខាង3ម៉ាយកឡាហើយជាពិសេសជាងនេះទៅទៀតគឺអាយដំប្រកាសធ្វើផ្លូវនេះជាផ្លូវបេតុងតែម្ដងបាទហើយនឹងមានការបំព្វកបំពូសាលាដើម្បីបំភ្លឺផ្លូវជួមកជាពរដ្ឋនៅពេលដែលលោកត្រូវការមកធ្វើប៉ុនធ្វើទៀនទៅតាមជំនឿសាសនាក៏ដូចជាជំនឿផ្សេងផ្សេងដែលជាពរដ្ឋលោកចង់បានបាទ លោកកំសផនបានប្រាប់ហ្វ្រេសញូតាមទូរសាពថាជំហ៊ានដំបងនេះលោកឲ្យសាងសង់ផ្លូវតភ្ជាប់ពីផ្លូវមានស្រាប់ចូលទៅទៅប្រាធឲ្យធ្វើដំណើរបានសិនបន្ទាប់មកបន្តសង់លើផ្លូវមានស្រាប់រហូតដល់ទៅផ្លូវជាតិតែម្ដងបាទជំរាបសួរបងបាទផ្លូវនេះគឺយើងធ្វើទៅຕຶງ7ម៉ែត្របណ្ដោយនេះតាមយើងវោះយើងវោះឲ្យពីផ្លូវជាតិលេខ6នេះ ល ਹਾ ហូតដល់ទីទួលប្រធានគឺប្រមាណ9700ហុកសម្ៃប៉ុន្តែជាដំបូងគឺយើងធ្វើចំណុចផ្លូវដែលលំបាកប្រើប្រាស់សិនគឺដែលដែលនៅជាប់នឹងក្បាលដីស្រែដែលបងប្អូនបរិច្ចាគអឺ7ម៉ាយត៍ទេមាន2ក្បាលដីអញ្ចឹងការដែលធ្វើភ្ជាប់តារងផ្លូវដែលមានស្រាប់ដែលមានលក្ខណៈប្រវត្តិធ្វើតម្កើង អញ្ចឹងគឺដែលយើងចំនិតតែវាដាច់มันមានផ្លូវគឺប្រមាណជាជាង200ម៉ែត្របាទចំហ៊ានដំបូងយើងឈូសឆាយធ្វើបាទរៀបរយឲ្យបានល្អដើម្បីលុកអាចបងប្អូនប្រជាពលរដ្ឋនឹងអាចធ្វើដំណាំពីខាងលើទៅពីខាងលើមានន័យថាជាប់ផ្លូវជាតិលេខ 6A ហ្នឹងអឺចុះទៅដល់ដីទួលប្រជារដ្ឋទៅម្ដងបាទអញ្ចឹងជាដំបូងយើងធ្វើប្រហែលប្រមាណជា200ម៉ែត្រជាងសិន ហើយបានបន្តបន្តយើងចាប់ផ្ដើមធ្វើបន្តបន្តទៀតហើយទៅឲតមកឡើងពីទួលប្រធានតមកភ្ជាប់ផ្លូវ 6A តែម្ដងមានប្រវែងប្រមាណជា1000 760ម៉ែត្របាទហើយកម្រិតធ្វើជាបេតុងហើយនឹងមានរីโซឡាបំភ្លឺជូនបងប្អូនដើម្បីងាយស្រួលធ្វើដំណើរបាទបាទនេះគឺសុំជម្រាបជូនផ្ពាន់នេះបាទអរគុណ បន្ទាប់ពីទទួលការអន្តរាគមយ៉ាងឆាប់រហ័សពីប្រមុខរដ្ឋថាភិបាលបែបនេះព្រះដែជជគុណពៅពិសិដ្ឋព្រមទាំងប្រជាបរតដែលតែងតែចេញធ្វើបន្តទៀតនិងគ្រប់ប្រណិបត្តិសាសនានៅទូប្រធិធបានសម្ដែងប្រតិយ្យានិងទឹកចិត្តត្រេកអររីករាយជាខ្លាំងព្រះដែជជគុណពៅពិសិដ្ឋនិងប្រជាបរតបានវិតម្លាយខ្ពស់ចំពោះទឹកចិត្តគិតគូររបស់សម្តេចធិបតីហ៊ុនម៉ាណែតលឺសុកតុកក៏ដូចជាសេចក្តីត្រូវការរបស់ប្រជាបរតខ្ញុំកណារអាត្មាភិប អសាមណេបើវិសិដ្ឋគ្មាននេះបរិភពចិត្តយ៉ាងខ្លាំងក្រៃលែងមនឹកស្មានថាក្នុងនាមយើងជាមគលតូចតាចមួយអង្គហើយដែលបានព័រមៀនដល់អនយុរដ្ឋមន្ត្រីថ្មីដឹកនាំប្រទេសជាតិនៃប្រទេសរាជានិយកម្មកម្ពុជាសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតអញ្ចឹងខ្ញុំកណារតាភាពរំភើបចិត្តណាស់ដែលមានបទដូចជាពីឋានៈលើមកមកហើយមានតែភាពការប្រសិទ្ធិពោជ័យសេរីសុស្ដីគ្រប់ប្រការជុំមានដល់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែត ឲ្យកាន់តំណែងជានាយករដ្ឋមន្ត្រីដឹកនាំប្រទេសជាតិឲ្យរីកចម្រើនតោតមុខមានសកលសន្តិភាពគ្រប់ប្រការសេរីសុស្ដីតោតមុខខ្ញុំមានអារម្មណ៍រំភើបដែលសំដេចហ៊ុនម៉ាណែតលោកបានរៀបចំបង្កើតជាផ្លូវឲ្យពត់បរសັດនៃនៅក្នុងភូមិ2 3ភូមិនិយាយរួម2 3ភូមិនៅក្នុងខុំប្រែងចាញនឹងបានមកចូលរួមធ្វើបន្ទៀននៅទីនេះទទួលស្គាល់ គាត់មានយោជិតទុកដាក់បន្ទាប់ពីអឺដឹកគុណបើពិសេសបានសំនុំពសុំបើកផ្លូវបើគាត់មិនយកចិត្តទុកដាក់គាត់មិនអឺមកចាត់ចែងឲ្យមកណែអភិបាលខេត្តអភិបាលស្រុកជាពិសេសមេឃុំមេភូមិគាត់ជួយវេកញែកជួយដោះស្រាយរោគផ្លូវឲ្យពលរដ្ឋបាទបើគាត់មិនយកចិត្តទុកដាក់គាត់មិនរវល់ក៏យើងមិនដឹងធ្វើមិនได้ បាទអញ្ចឹងខ្ញុំត្រេកអរណាស់ហើយខ្ញុំសូមថ្លែងអំណរគុណក៏ដូចសូមជូនពរដល់សម្ដេចសូមឲ្យសម្ដេចមានសុខភាពល្អមានបញ្ញាវៀងវ័យដើម្បីដឹកនាំប្រទេសជាតិឲ្យរីកចម្រើនតរៀងទៅសូមបញ្ជាក់ថានៅក្នុងពិធីសម្នាសម្ណាជាមួយគណៈនយោបាយជិទ្ធនៅតំបានប្រៃស្ពឺកាលពីថ្ងៃទី29ខែសីហាឆ្នាំ2028សម្ដេចមហាបវរធបតីហ៊ុនម៉ាណែតបានប្រកាសថា សម្ដេចនឹងបង្កើតក្រុមការងារពិសេសមួយដើម្បីចោះដោះស្រាយបញ្ហារបស់ប្រជាពលរដ្ឋវិធីសាស្ត្រនេះបានធ្វើឲ្យប្រជាពលរដ្ឋសាទរនិងពេញចិត្តជាខ្លាំង